ទីដំបូងខ្ញុំបានទៅរៀនសូត្រជាមួយប្រហែលទៅជាមួយឪពុកកាលមុនគាត់បានដងចោគាត់នាំខ្ញុំទៅខ្ញុំក៏បានយកចំណេះពីគាត់ទៅជោមកឲ្យប្រភពជំនួយធំជាងគេ ថយជាងឆ្នាំមុនព្រោះអីគេលួចកាត់នឹងឲ្យធ្វើផ្ទះធ្វើអីដែលវាមិនបាត់ណាក់ក្នុងព្រៃឡង់ខ្ញុំព្រោះអីខ្ញុំដើររស់អនុផលក្នុងព្រៃឡង់នេះឯងជាទឹករបស់ខ្ញុំអញ្ចឹងបើ កាក់ខ្ញុំរណលលើនេះ 48 ឆ្នាំនេះខ្ញុំឃើញថាពីដើមពីពេញនៅក្រាស់ឃ្លៀងក្ទៀងទៅល្អអត់មានខ្យល់ព្យុះអត់មានស្អីទេក្រោយមកទៀតត្រឹមគេកាប់បំផ្លាញព្រៃឈើនេះពីមួយថ្ងៃទៅមួយថ្ងៃឃើញអាកាសធាតុប្រែប្រួលច្រើនក្តៅខ្លាំងបើទៅចាក់ទៅចាក់ខ្លាំងដែរអានេះអត់មានក្រាបទៅបានឲ្យហូបបើវាអត់ក្រាបនេះ កាប់បំផ្លាញដីឈើវាមានឈួយកណ្ដាលហើយឬក៏ក្រុមហ៊ុនដោយសារតែយើងអត់មានការគៀបស្បៀតពីរដ្ឋាភិបាលចាបើកទូលំទូលាយអញ្ចឹងទៅអនាធិបតេយ្យកើនឡើងហើយការកាប់បំផ្លាញធ្វើឲ្យផលប៉ះពាល់ដល់ប្រទេសកម្ពុជាក៏ដូចជាប៉ះពាល់ផលប្រយោជន៍របស់ប្រជាពលរដ្ឋនៅជុំវិញព្រៃឡង់ផងដែរចាព្រោះឲ្យខ្ញុំជួយបណ្ដាញព្រៃឡង់ខ្ញុំស្រឡាញ់ព្រៃឡង់ខ្ញុំចង់ការពារព្រៃឡង់ ពេលចោះល្បាតនំនំពួកខ្ញុំដូចថាចងក្រងជាក្រុមមួយឲ្យយ៉ាងតិចណាទៅ10នាក់ឬ20នាក់30នាក់ពេលចោះល្បាតនំនំកុំអោយថាពេលចោះទៅបើថាទៅម្នាក់ពីរនាក់គេចាត់ទុកថាអត់មានសកម្មភាពអីដល់ពេលនោះខ្លាចជុំបាត់ល្មើបាត់ល្មើតតដៃអញ្ចឹងណាពេលដែលចោះពួកខ្ញុំត្រូវតែបើក GPS មុន មុនពេលទៅថតនៅបាត់ល្មើសវាអាចបញ្ជាក់ពីគោលបំណងដែរកន្លែងដែលពួកខ្ញុំថតនៅកន្លែងចំណុចនេះចំណុចនេះវាអាចឃើញបានក្រុមសាគមពួកខ្ញុំក៏បានធ្វើដំណើរទៅដោយសារតែខ្លាចជនបាត់ល្មើសឬធ្វើដំណើរឬហើយពួកក្រុមខ្ញុំក៏បានយកកំពង់ស្មាំង
ពេលលឺសំឡេងរថយន្តដែលពេលគេកំពុងផែពួកក្រុមខ្ញុំក៏បានកំពុងស្រូតទៅកុំអោយពួកជនល្មើសដែលពេលគេសម្រាយគេអាចលឺសំឡេងពួកខ្ញុំ តតតជាមួយយើងឈោងយើងទាំងអស់យើងប្រាប់សមាជិកយើងអាខ្លះយកកំបិតអាខ្លះយកម៉ាស៊ីនអាខ្លះយកបថាឲ្យអញ្ចឹងណាអាខ្លះយកសណាទេសអញ្ចឹងយើងអានេះជាសមាជិកវិធីសាស្ត្ររបស់យើងកន្លងមកអញ្ចឹងទៅដល់គាត់ចាប់យកគ្រប់អាណាដែលមានដូចថាប្រើអំពើហឹង្សាយើងអាចការពារទុកជាមុនបានជំនុំដែលពួកខ្ញុំដែលបានចូលទៅដល់ចាប់បាត់ល្មើសដែលកាត់បំផ្លាញព្រៃឈើហើយពួកខ្ញុំក៏បានសាកសួរឈ្មោះគាត់មកពីភូមិណាឃុំណា ដល់ពេលដឹងសួរឈ្មោះពួកគាត់រួចហើយពួកខ្ញុំក៏ឲ្យគាត់ធ្វើប្រដិតស្នាមមេដាយជាសម្គាល់ឲ្យគាត់ធ្វើកិច្ចសន្យាធ្វើកិច្ចសន្យានោះឲ្យគាត់បញ្ឈប់ការចូលមកអាក្នុងព្រៃឡង់ហើយក៏ពួកគាត់បានសន្យាថាឈប់មកអាក្នុងព្រៃឡង់ទៀត ពេលពួកខ្ញុំដែលបានឲ្យគាត់ចុះកិច្ចសន្យាហើយពួកខ្ញុំយកឥស្រីយកទៅកាត់បំផាញដោយឈើដែលគាត់បានអារួចហើយហើយជាវិធីសាស្ត្ររបស់យើងមួយទៀតវាធុតាងម៉ាស៊ីនត្រង់សំណើទៀតយើងចាប់បានប្រឡងមួយយើងមានបទពិសោធន៍ហើយរដ្ឋបាលព្រៃឈើបកទៅដល់បាត់ល្មើសវិញ អញ្ចឹងអាវត្ថុតាងទាំងអស់នេះយើងមានវិធីសាស្ត្ររបស់យើងដុតចោលយើងគេចោលប្រកាន់តែលើយើងខុសច្បាប់តែយើងមានវិធីសាស្ត្រយើងគ្រឿងក្នុងអីយើងកំតិចក្នុងនោះទាំងអស់យើងទុកតែសម្បកក្រៅយើងគិតថាយើងវិធីសាស្ត្រយើងរត់ដងយើងចាក់អាសិកជនដូចជាក្មួយខ្ញុំផ្ទាល់វាមិនថាម៉េចទេវាអត់សូវចេះនិយាយទេប៉ុន្តែអ្វីមួយក៏ដោយបើសិនណាវាកាន់កាមេរ៉ាកាន់ទូរស័ព្ទអីវាចូលដល់មុនគេ ខ្ញុំសុខជឿថាសំខាន់ណាស់ដែលថាបងហោះវេសបុកដែលពួកយើងបានថតឲ្យដែលមានសកម្មភាពដែលជនល្មើសបានកាត់បំផ្លាញច្រើនខ្ញុំប្រជុំសັບសាយអនុក្រឹត្យព្រៀងជាមួយពលរដ្ឋប៉ូលីសស្រាប់តែប៉ូលីសព្រមបន្ទាន់ចែកដៃជាមួយស្រេចហើយកាយក៏គ្រឹកម៉ូតូ5មកចាប់ខ្លួនខ្ញុំណាប៉ុន្តែខ្ញុំមានវិធីសាស្ត្រខ្ញុំដោះស្រាយខ្ញុំដែរចា គេធ្វើផែនការយ៉ាងម៉េចរៀបដីការចេញឲ្យខ្ញុំការពារព្រៃឈើមួយអីណាបើមិនថាខ្ញុំធ្វើការព្រៃការពារព្រៃឈើគេធ្វើឲ្យបាត់បង់ផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គេអ្នកតាក៏បានការពារសហគមន៍ក៏បានសុខសប្បាយដែរពេលយើងជួលរួមម្ដងម្ដងវាមានគ្នាជាច្រើនទើបយើងបានជោគជ័យបាទពេលដំបូងខ្ញុំ ខ្ញុំយល់ថាប្រៃឡង់វាមានសារៈសំខាន់ណាស់សម្រាប់មនុស្សលោកទាំងអស់បាទប្រៃឡង់មិនមែនថាតែចំនួននេះអាចចំនួនក្រោយចង់ឲ្យបានឃើញរហូតដល់សប្តាហ៍ថ្ងៃនេះបាទ